សូមលំអរកាយនិងគោរពជំរាបសួរអ្នកទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតខ្មែរលុបត្រី5ម៉ោងបាទសម្រាប់ថ្ងៃទី27ខែ1ឆ្នាំ2026បងប្អូនសម្រាប់ថ្ងៃនេះយើងមាននៅតម្រុយលេខល្អលេខពិសេសបាទដូចសម្ដងដើម្បីចែកជូនទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការឆាតចូលពេកអាចធ្វើការតាមដាននៅតម្រុយលេខដែលខ្ញុំបាទនឹងធ្វើការចែកជូននៅពេលបន្តិចនេះទាំងអស់គ្នាប៉ុន្តែបងប្អូនកុំភ្លេចជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាដើម្បីបងប្អូនថ្មីថ្មីបានទទួលនៅវីដេអូនេះគ្រប់គ្រប់គ្នាផងដែរចឹងយើងចូលទៅកាន់តម្រុយឆ្នោតខ្មែរម៉ោង10កន្លះតែម្ដងចំពោះខ្ទង់អូយើងអូខ្ទង់20ខ្ទង់40ហើយសម្រាប់បុកប៉ុស A B C D សូមបងប្អូនបុក26 27 49បាទចំពោះបងប្អូនដែលលេងឆ្នោតខ្មែរម៉ោង1:00បងប្អូនអាចធ្វើការឆាតចូល page ដើម្បីសុំលេខពិសេសពីខ្ញុំបាទទៅលេងដល់គ្នាគឺខ្ញុំបាទមានលេខល្អពីរគ្រាប់ឲ្យលេងបាទហើយឆ្នោតយន្តចាស់ក៏យើងមានផងដែរបាទឆ្នោតយន្តថ្មីយន្តចាស់ហ្នឹងបាទឆ្នោតយន្តថ្មីយើងមានម៉ោង10កន្លះម៉ោង1កន្លះហើយឆ្នោតយន្តចាស់យើងមានម៉ោង4កន្លះបាទសុទ្ធតែជាម៉ោងពិសេសពិសេសដែលបងប្អូនកូនសិស្សរបស់យើងយកទៅលេងរៀងរាល់ថ្ងៃហើយក៏កាក់កបជារៀងរាល់ថ្ងៃផងដែរអញ្ចឹងបងប្អូនថ្មីថ្មីដែលចង់លេងជាមួយខ្ញុំបាទចង់សាកល្បងលេងយកលេខពីខ្ញុំទៅលេងអាចធ្វើការឆាតចូល page បានបាទគឺខ្ញុំតម្រូវឲ្យលេងទាំង4ប៉ុស្តិ៍ហើយសេវាវិញត្រឹមតែ50000រៀលតែប៉ុណ្ណោះបាទហើយឆ្នោតចេញចំបានយកសេវាតាមក្រោយអត់មានតម្រូវឲ្យបងប្អូនធ្វើការបង់លុយបង់កាក់មុននោះទេបាទម៉ោង3:45នាទីពេលរសៀលសូមអ្នកទាំងអស់គ្នាលេងខ្ទង់0ខ្ទង់30ចំពោះលេខបុកប៉ុស្យើងបុក07 08និង35បាទហើយចំពោះម៉ោង6:00ក៏យើងមានលេខល្អលេខពិសេសដើម្បីចែកជូនបន្តទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការឆាតចូលប្រអប់សារទាំងអស់គ្នាដើម្បីយកលេខទៅលេខបានអរគុណជូនពរអ្នកទាំងអស់គ្នាសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាផងដែរបាទសម្រាប់ថ្ងៃទី27នេះអរសូមគោរពលា។